ទឹកភាពតាមដងផ្លូវជាងពីពលានមកផ្លូវទៅជាងស្រុកខ្មែរហ្នឹងបាទអត់ឆាទៀតទៅនៅទីនេះហ្មងមួយអង្គតាមួយរីសតនេះនេះអូយយើងដើរមិនឆ្ងាយដល់ណាសាណាយោយោ hotel is bintang kuta great resort oh bintang resort big one behind yeah the one you say on the beach មិនមែនសានេះយើងចូលមកអត់ទេយើងហួរហើយនៅតែយើងទៅកន្លែងអត់មិនញ៉ាំញ៉ាំ Sephora ទេមក Sephora makeup store window shopping and shopping and food. Yeah. McDonald's. In Krishna. Number 55. មានកន្លែងពិសេស. ពិសេសមានកន្លែងណា?